បាទសួស្តីបងប្អូនគ្នាបានបាទថ្ងៃនេះខ្ញុំលើកប្រធានបទមួយដែលជាសំណួររបស់គ្នាយើងម្នាក់ដែរដែលបានសួរតាក់ទងមួយនឹងការហូស៊ីខាណាបាទតោះគ្នានាំគ្នាគិតតិចមើលថាតើប្រសិនបើយើងរូស៊ីខាតហើយខាតទៀតបាទខាតហើយខាតទៀតខំប្រឹងដែរបាទប៉ុន្តែវានៅតែខាតតើយើងគួរតែនៅបន្តទៀតឬក៏ត្រូវបោះបង់ចោលបាទមុននឹងសម្រាប់ចិត្តបោះបង់ចោលតើអ្នកគ្នានាំគ្នាមើលវីដេអូនេះសិនបាទហើយខ្ញុំបានរៀបចំនៅចំណុចមួយចំនួនបាទដែលទាំងអស់គ្នាគួរតែនាំគ្នាដឹងណាបាទមែនទែនយើងខាតហើយខាតទៀតមកពីយើងអត់ទាន់ដឹងផ្លូវត្រូវបាទផ្លូវដែលត្រូវដែលយើងគួរតែដើរបាទវាអត់ទាន់ដឹងអញ្ចឹងទេបើសិនបើទាំងអស់គ្នាអ្នកខ្លះខំ2 3ឆ្នាំអញ្ចឹងណាបាទមានអ្នកខ្លះក៏ខំរហូតដល់5ឆ្នាំដែរកុំទាន់អាឈប់បាទកុំទាន់អាបោះបង់វាមកពីយើងវាអត់ទាន់ដឹងអញ្ចឹងបើអត់ទាន់ដឹងទេបើសិនបើទាំងអស់គ្នាចំណាយពេលបន្ថែមនៅក្នុងការរកអាផ្លូវថ្មីថ្មីអញ្ចឹងណាលោកគ្រូគិតថាទាំងអស់គ្នានឹងអាចថ្ងៃណាមួយនឹងរកឃើញហើយបាទអាផ្លូវដែលត្រូវហ្នឹងណាបាទអញ្ចឹងខ្ញុំចង់បានសំណួរពីទាំងអស់គ្នាបន្ថែមបាទតកតងមួយការរស់ស៊ីខាតអញ្ចឹងអាចនាំគ្នាសួរមកបន្ថែមមើលបាទតើជួបបញ្ហាអីនៅពេលយើងរស់ស៊ីខាតតែមកជាបញ្ហាហ្នឹងទាំងអស់គ្នាដោះស្រាយអត់ចេញបាទហើយតែមកបញ្ហាទាំងអស់ហ្នឹងយើងទាំងអស់គ្នាពិបាកដោះស្រាយម៉េចបាទមានគ្នាយើងម្នាក់បាទគាត់លើកឡើងថាខាតហើយខាតទៀតហើយចុះហេតុអីបានជាការលក់របស់យើងអត់កើនឃើញអត់តោះទាំងអស់គ្នានាំគ្នាសួរអាសំណួរចឹងចឹងបញ្ចេញណាបើខាតហើយខាតលុយហើយខាតចិត្តទៀតបាទទៅដល់ផ្ទះគេអត់លក់ព្រួយចេះតែកើនហ៎បាទព្រួយចេះតែកើនដេកអត់លក់ stress កេះចេះតែកើនតែពេលអញ្ចឹងយើងរកផ្លូវអត់ឃើញទេបាទបើសិនបើទាំងអស់គ្នានៅតែប្រំរឿងខាតបើទាំងអស់គ្នានៅតែប្រំហើយអត់មានធ្វើអីអត់មានធ្វើអីលោកចង់និយាយថាយើងអត់បានចំណាយពេលនេះសម្រាប់ខ្លួនឯងណាបាទអត់ចំណាយពេលអានណាអត់ចំណាយពេលស្ដាប់អត់ចំណាយពេលមើលអ្វីដែលធ្វើឲ្យខួរក្បាលយើងរីកចម្រើនណាហើយចឹងពីតាពីរវល់រឿងការងារបាទអ្នកខ្លះរវល់តែរឿងរកស៊ីហ្នឹងបាទរវល់រឿងរកស៊ីមិនប្រកាសថាយើងរកស៊ីឡើងទេណាអត់ទេតោះទាំងអស់គ្នារវល់រឿងការអភិវឌ្ឍខ្លួនឯងអញ្ចឹងឥឡូវហ្នឹងគ្នាយើងពីណាមានសំណួរខ្លះបាទon post kh បាទតើបាទគ្រឹះនៃការចាប់ផ្ដើមអាជីវកម្មដំបូងមានអីខ្លះបាទសំណួរគាត់សួរល្អបាទសំណួរល្អបាទ on post បាទអាជីវកម្មមួយនិយាយរួមវាដូចសង់ផ្ទះអញ្ចឹងបាទគឺវាត្រូវការតសរគ្រឹះអញ្ចឹងណាសង់ផ្ទះបាទសង់ផ្ទះទាំងអស់គ្នាសង់ក្រងហើយនិយាយរួមការសាងសង់ផ្សេងៗវាអាចនឹងងាយស្រួលបាទអញ្ចឹងវាដូចការសាងសង់អាជីវកម្មអញ្ចឹងបាទបងប្អូនកសាងអាជីវកម្មបងប្អូនត្រូវតែមានគ្រឹះ
ចឹងផោះគាត់សួរថាគ្រឹះហ្នឹងមានអីខ្លះបាទបើតាមខ្ញុំគិតមកត្រួសមកត្រួសទេគ្រឹះដែលធំជាងគេបំផុតហ្នឹងគឺម្ចាស់អាជីវកម្មហ្នឹងតែម្ដងបាទគឺសហគ្រិនបាទគឺចំណេះដឹងសហគ្រិនគឺបេះដូងរបស់សហគ្រិនបាទខ្ញុំយកបេះដូងយកមកធ្វើជាសសរគ្រឹះបាទនៅ Business Cambodia បាទតោះនេះរោស៊ីខាតបាទរោស៊ីដំបងចេញដំបងទោះបីជារៀនបានច្រើនមែនតែពេលមកគឺល្ងិតណាបាទមកល្ងិតហើយអញ្ចឹងយើងរៀនពីយើងរោស៊ីពីល្ងិតទៅភ្លឺអញ្ចឹងណាហើយមុំឆ្លងអាការល្ងិតនឹងបានគឺទាំងអស់គ្នាត្រូវតែមានបេះដូងជាសហគ្រិនបញ្ញាបាទមានបេះដូងជាសហគ្រិននេះអាបេះដូងហ្នឹងវានឹងទាញយើងទៅកសាងគ្រឹះផ្សេងទៀតបាទដែលជាជំនាញណាទំនាក់ទំនងបញ្ញាបាទអឺជំនាញវាមានច្រើនបាទណាជំនាញលក់ជំនាញដឹកនាំជំនាញហិរញ្ញវត្ថុឃើញអត់បាទអាជំនាញទាំងអស់ហ្នឹងហើយវានឹងคลายទៅជាគ្រឹះបាទហើយទោះបីជាយើងអ្នកខ្លះអ្នកខ្លះគ្រឹះធំជាងគេគឺដើមទុនលោកគ្រូខ្ញុំអត់ទុនហ្នឹងបានរស់ស៊ីខាតខ្ញុំអត់ទុនហ្នឹងបានរស់ស៊ីអត់ជោគជ័យមិនមកពីទុនទេបាទមិនមកពីទុនទេបើទាំងអស់គ្នាមានបេះដូងជាសហគ្រិនអឺបេះដូងតស៊ូបេះដូងច្នៃប្រឌិតណាអឺស៊ូមួយបញ្ហាបានបាទតោះគ្នានឹងរកផ្លូវដើម្បីរកលុយនឹងមកហើយឃើញហើយអញ្ចឹងណាបាទអញ្ចឹងអឺមានគ្នាយើងមួយចំនួនបាទទឹមខំទឹមមេសសេចមកសួរខ្ញុំហ្នឹងបាទអឺតោះគ្នាមានសំណួរអឺខ្ញុំតែងតែចូលមើលនៅក្នុងអឺ comment នៅក្នុង inbox បាទប៉ុន្តែជួនកាលខ្ញុំអត់បានពេលមានឆ្លើយពេលឆ្លើយមួយទាំងអស់គ្នាទេអញ្ចឹងខ្ញុំរៀបចំជាការ live ផ្ទាល់នេះដើម្បីមានពេលឆ្លើយសំណួរបាទមានពេលឆ្លើយសំណួរមួយទាំងអស់គ្នាណាបាទអញ្ចឹងអឺជាទូទៅប្រហែលជាម៉ោង9យប់បាទប៉ុន្តែខ្ញុំជាយាមឲ្យបានរាល់ថ្ងៃប៉ុន្តែដោយសារពេលវេលាអត់សូវមានអញ្ចឹងទេអឺពេលណាដែលខ្ញុំអាចដកឃ្លាបានគឺខ្ញុំ live ផ្ទាល់ហើយរើសំណួររបស់បងប្អូនយកមក live ណាយកមកឆ្លើយអឺមានគ្នាយើងម្នាក់ថាលោកគ្រូអើយខ្ញុំមើលវីដេអូលោកគ្រូច្រើនដងណាតាក់ទងរឿងហោស៊ីខាតហ្នឹងណាប៉ុន្តែមើលហើយមើលទៀតលោកគ្រូប៉ុន្តែវាអត់លក់អត់កើនសោះមែនមើលវីដេអូខ្ញុំហើយទៅវិញលក់កើនទេបាទតោះគ្នាមិនមែនចេះតែកើនមើលវីដេអូហើយអញ្ចឹងទៅរោស៊ីជោគជ័យអញ្ចឹងតោះគ្នានាំគ្នាមកមើលវីដេអូទៅមិនបាច់ទៅធ្វើអីទេមែនទេអត់ទេគឺតោះគ្នាមើលហើយតោះតោះគ្នាចាប់បានបាទចាប់ផ្លូវបានហើយមានគ្នាយើងខ្លះបាទមករៀនវគ្គខ្លីមួយខ្ញុំហ្នឹងអឺចាប់បានហើយប៉ុន្តែគ្នាយើងអត់ចេញសកម្មភាពបាទទាំងអស់គ្នាអត់ចេញសកម្មភាពទេអត់ធ្វើទេបាទគឺអត់មានលទ្ធផលទេអញ្ចឹងការលក់យើងវានៅខ្សោយដែរបាទអញ្ចឹងអឺខ្ញុំសូមអឺផ្ដាំទៅអ្នកដែលកំពុងរស់ស៊ីខាតទាំងអស់បាទអឺវីដេអូខ្ញុំមានច្រើនចូលមើលទៅប្រហែលជាលួងអីចឹងណាប៉ុន្តែក៏ប្រហែលអឺមានវីដេអូខ្លះបង្ហាញផ្លូវទៅទាំងអស់គ្នាដែរបាទអញ្ចឹងទេកុំតន់អាបោះបង់ក្តីសម័យខ្លួនឯងមានគ្នាយើងម្នាក់កំពុងតែសួរមកហ្នឹងអឺលោកគ្រូតើខ្ញុំគួរបោះបង់ក្តីសម័យទេឬក៏ខ្ញុំនៅបន្តខាតទៀតបាទនិយាយរួមក្តីសម័យដែលយើងខំរើសមកហើយបើយើងចេះតែងាកបោះបង់មិនកើតអត់កើតទេមែនទេបាទអត់កើតទេក្តីសម័យដែលរើសហើយវាជាគោលដៅជីវិតបាទអញ្ចឹងសូមបីតាខំជឺបាទនៅក្នុងសភៅថ្មី
ទី3ខ្ញុំនឹងខ្ញុំទៅសេតតងមួយនឹងគោលការណ៍និយាយរួមយកគោលការណ៍របស់ខុងជឺយកមកប្រើបាទយើងមានក្តីសម័យហើយយើងអត់ដូរក្តីសម័យទេនៅពេលតែគាត់ណាដើរដួលបន្តិចហើយយើងដូរក្តីដូរក្តីសម័យចេញមិនកើតមែនទេបាទអត់កើតទេក្តីសម័យជាគោលដៅជីវិតបាទហើយយើងអត់ចេះតែដូរគោលដៅជីវិតចឹងបានទេបាទយើងអាចដូរផ្លូវដើរបាទងាកឆ្វេងងាកស្ដាំងាកឆ្វេងងាកស្ដាំយើងនឹងទៅដល់គោលដៅហ្នឹងហើយចុះបើយើងបោះបង់គឺយើងខាតពេលយើងខាតលុយឃើញទេបាទយើងខាតពេលយើងខាតលុយអញ្ចឹងអឺបងប្អូនមិនគួរបោះបង់ក្តីសម័យចោលទេទោះបីជាខាតច្រើនយ៉ាងណាក៏ដោយបាទប៉ុន្តែបងប្អូនត្រូវតែចេះរកអឺនេះសំណួរដែលខ្ញុំចង់សួរទៅបងប្អូនមុននឹងឆ្លើយសំណួររបស់អឺគ្នាយើងម្នាក់បាទតើបងប្អូនបានរៀនមេរៀនពីខាតនឹងនៅឃើញអត់បាទអ្នកខ្លះខាតហើយខាតទៀតខាតហើយខាតទៀតបាទហើយនៅតែខាតទៀតដោយសារហេតុអីពួកយើងអត់នាំគ្នារៀនពីមេរៀនខាតហេតុអីបានជាវាខាតអញ្ចឹងបងប្អូនត្រូវតែរកមូលហេតុដែលយើងខាតហើយអ្នកខ្លះឃើញមូលហេតុហើយអត់មានធ្វើអីទេបាទនៅទៅផ្លូវចាស់ដែរទៅផ្លូវចាស់ដែរខាតទៀតហើយឃើញហ៎អញ្ចឹងត្រូវតែរកមូលហេតុខាតឲ្យឃើញហើយឲ្យដឹងថានេះផ្លូវដែលយើងកំពុងទៅហ្នឹងខុសហើយឃើញហ៎ហើយបើដឹងខុសហើយយើងគួរតែដើរផ្លូវផ្សេងបាទគួរតែដើរផ្លូវផ្សេងអឺមានគ្នាយើងមួយចំនួននិយាយរួមមើលបញ្ហាធំដែលធ្វើឲ្យខាតហើយខាតទៀតគឺគាត់មើលបញ្ហាអត់ចំបាទយើងខាតហើយខាតទៀតដឹងតែខាតប៉ុន្តែអត់ដឹងរឿងអីផ្សេងអឺមូលហេតុអីមកខាតក៏អត់ដឹងអញ្ចឹងណាបាទហើយអ្នកខ្លះដឹងប៉ុន្តែដឹងនឹងដឹងអីគេលោកគ្រូប្រកួតប្រជែងពេករាល់ថ្ងៃទីផ្សារលោកគ្រូបាទទីផ្សាររាល់ថ្ងៃប្រកួតប្រជែងពេកបាទអញ្ចឹងណាគាត់បន្ទោសទៅលើទីផ្សារជាទៀតណាច្បាប់ឥឡូវពិបាកណាស់អញ្ចឹងណាអឺបុគ្គលិកឥឡូវពិបាកណាស់អញ្ចឹងណាបាទបើសិនបើទាំងអស់គ្នានៅតែបន្ទោសទៅលើកត្តាខាងក្រៅបាទទីផ្សារជាទៀតបាទទីផ្សារទោះបីជាមានវិបត្តិក៏ដោយបាទប្រសិនបើយើងអឺមិនពឹងផ្អែកទៅលើចောင်းនិយាយថាអឺយើងត្រូវពឹងលើទីផ្សារហើយប៉ុន្តែយើងនិយាយរួមមិនផ្ញើវាសនាមួយទីផ្សារខាងក្រៅទេបាទអញ្ចឹងតាមពិតទៅណាបាទយើងលក់អត់កើណាមិនមែនមកពីទីផ្សារអឺប្រកួតប្រជែងពេកទេគឺមកពីយើងជាអ្នកលក់ហ្នឹងនៅខ្សោយឃើញទេមកពីយើងជាសហគ្រិនហ្នឹងនៅខ្សោយឃើញអត់មកពីរបៀបដែលយើងរកស៊ីហ្នឹងគឺនៅខ្សោយបើយអត់ហើយចឹងបើតើអ្នកគ្នាដឹងថាខ្សោយហើយត្រូវធ្វើម៉េចបាទនេះតើអ្នកគ្នាមើលលើតុកខ្ញុំហើយមែនទេហើយតែបើខ្ញុំជាយើងប្រម៉ូសភៅយកមកដាក់ចិត្តខ្លួនហើយតែមកខ្ញុំស្ដាប់និយាយរួមរាល់ថ្ងៃជិះតាមផ្លូវគឺស្ដាប់បាទបើក YouTube ស្ដាប់ហើយខ្ញុំមើលចេកម៉ាខ្ញុំមើល Steve Jobs ខ្ញុំមើល Mark Zuckerberg ខ្ញុំមើល Jeff Bezos អឺខ្ញុំជួបមួយសហគ្រិននៅក្នុងស្រុកហើយគាត់មានគំនិតល្អល្អជាច្រើននេះបងប្អូនត្រូវទៅប្រមូលអាហ្នឹងបាទប្រមូលអាហ្នឹងប្រមូលអាហ្នឹងយកមកដាក់ខ្លួនឲ្យច្រើនអាហ្នឹងហើយគឺជាគ្រឹះបាទព្រោះបាទអាហ្នឹងជាគ្រឹះសំខាន់នឹងគេបំផុតគឺអានេះបាទបងប្អូនមើលខ្ញុំកំពុងចាប់ដើមសម្រាប់គោលដៅ2020ហ្នឹងមែនទេ
bà nhóm cổ phong tài chập đàm hơi đời xa hay đấy bà bởi dương ọt non nia áp phí vọt luôn anh thế việc đôi chi con dân là nè tao nia chi con á bởi tao nia chụp thẻ đùa lệ đùa hồ sĩ có đợi như đại bà hai đấy mà dịp dương nơi hồ sĩ khác bà đời xa tao ọt nia ọt thẻ tao mục bà tao ọt nia ọt non nia thẻ tao mục á thẻ nâng cứ thời mấy nhiều thời an đầm bay thẹt con từ một bà nữa là không cao si tôi có như thời non như an hay bậc siêu an siêu sắp hay dân ban cầm nít mau vì ná đầm bay từ to tăng mũi à cao hồ si khan nè bà cao hồ si khan nè hay chơi thật tốt nhiều à bà còn ngay dân lời khăn à nè hồ si khan đã chơi khăn kia khăn ai đời nè khăn bộc lực đời nè khăn tim xa đời bà khăn nhiều hồ si khan đã xa nhiều dập bệnh mấy là sao như giáp tới mau bị dương giáp bà dương ở trên thì tua phiêu á bà phiêu của bà cứ phiêu của bông tờ riêng bà riêng dương á nè nè ai thật bê khne dương khá phiêu của bà anh tích nâng lộ à hả hả lộ dương miếng cầm lắng nạ thứ cá mẹ nè hơi nhỏ tỏ khne khơi nhỉ chân à vây đai cao lân tầng o nơi khá nông ở chi vừa cầm dương cả ta thông dương kê bằng phật cứ khuôn ai bà khuôn ai ở lấy à, nơi xin miếp à, khai liền sinh ngạc nhiều mà này hay sinh ngạc nhiều dân của thơ ấy hay nhận dưới ở non như xua tê hay dân nâng quý nhiệm quý nhiệm bắt hàng ấy quý nhiệm tự bắt tự bắt ổ tay này bà boutique tích ổ tay lên người ta tự bắt hai bà hay dùng sài khuyên khuyên dùng bắt bắt trốn cả lại mình tên bà bắt cực trốn cả lại mình tên hay cho hai tay ban chỉ dương bắt chào hay nhé đời xa hai đấy ở non nia an tao khi ở non nia an tao khi ở non nia snap tao khi ở non nia bổ mô là cầm nết lõ lõ máu từ bây chân tới bắt đầu tiêm xa low season nè bà sọt nhiều bà tao khi chăm bịa mà clear để không thọp như vậy đấy khoa à vậy cứ chụp nằng khoa à vậy chụp nằng khoa nhiều tới chụp nhiều khoa chụp nô tới chụp chụp nô mẹ này bà cứ ở miền phơi ở miền phơi đại dương thời to lệ à tới xuyên mãn màu sơn đàm mãn tới xuyên xuyên sơn đàm xuyên sơn đàm xuyên sơn đàm dương tới đó cổ đại này này bà thấy à khi dương khá ở thì nét đại quật hồ si kha đại bọ bong cháo lá bà hồ si kha đại bọ bong cháo có đây sao máy hột cháo có đây sao máy đã sai hại đấy bà có ở miền bảy đông chi sạ gần thì bà hồ si hồ đà na xua xua នៅលើលោកនេះអត់មានអាជីវកម្មណាដែលស្រួលទេបាទបងប្អូននេះអាចលើកប្រាប់ខ្ញុំតិចមើលធ្វើអីដែលស្រួលសូម្បីតែលក់ដីក៏ពិបាកដែរមែនទេបាទអត់មានអីស្រួលទេអត់មានអីស្រួលទេគុំថាស្រួលណារបរណាដែលស្រួលជារបរដែលអត់ថិតទេបាទបងប្អូននេះទៅចាំណាហើយអានេះមិនមែនខ្ញុំនិយាយទេគឺចេកមកអ្នកនិយាយបាទហើយចឹងទេបងខ្ញុំផ្ដាំទៅបងប្អូនថាហូស៊ីខាតវាគឺជាពេលវេលាដែលត្រូវកសាងខ្លួនឯងបាទការហូស៊ីជាការរៀនសូត្រការហូស៊ីមិនមែនជាការកើបលុយទេអញ្ចឹងខាតអត់បញ្ហាណាបន្តក្តីសម័យទៀតឥឡូវហ្នឹងអឺតោះគ្នាមុននឹងខ្ញុំមានមួយផ្នែកទៀតបាទគឺបង្ហាញផ្លូវទាំងអស់គ្នាដើម្បីដោះខាតហ្នឹងបាទមួយផ្លូវមួយវគ្គទៀតណាប៉ុន្តែខ្ញុំចង់ស្រង់សំណួរទាំងអស់គ្នាសិនបាទខ្ញុំឆ្លើយសំណួរទាំងអស់គ្នាខ្លះៗណា
បាទអញ្ចឹងអឺសុងបាទឃៀងសុងតើខាតហើយខាតទៀតតើអាចមានដំណោះស្រាយអឺដែរទេលោកគ្រូតើប៉ះពាល់ផ្លូវចិត្តបែបណាខ្លះបាទនិយាយរួមហ៎ស៊ីខាណាស់ខាតប៉ុណ្ណាក៏ដោយអឺខាតផ្លូវចិត្តណាគឺខាតចង់និយាយថាប៉ះពាល់ផ្លូវចិត្តណាគឺប៉ះពាល់ទៅដល់អ្នកដែលទន់ខ្សោយតែប៉ុណ្ណោះបាទសហគ្រិនដែលរឹងមាំគេរឹងមាំទាំងផ្លូវចិត្តទាំងផ្លូវកាយនៅក្នុងការរស់ស៊ីអញ្ចឹងបានលោកគ្រូតែងតែលើកជំរុញឲ្យទាំងអស់គ្នាអានអានបាទអានការងារចាំបាច់បំផុតរបស់សហគ្រិនគឺអានមែនណាបាទហើយការងារសំខាន់ទី2គឺទៅជួបភ្ញៀវបាទព្រោះភ្ញៀវគឺជាគ្រូយើងបាទកុំខ្លាចភ្ញៀវកុំខ្មាស់ភ្ញៀវអីណាអញ្ចឹងដំណោះស្រាយសុងដំណោះស្រាយគឺមានបាទដំណោះស្រាយគឺមានបាទហើយអញ្ចឹងទេតិចតិចលោកគ្រូនឹងបង្ហាញតើទាំងអស់គ្នាគួរធ្វើអីដើម្បីដោះស្រាយបញ្ហារោស៊ីខាតអញ្ចឹងណាយើងនឹងនិយាយរឿងបញ្ហារោស៊ីខាតហើយដោះស្រាយវាហើយផលប៉ះពាល់គឺមានទៅដល់អ្នកដែរទុនខ្សោយខាងទស្សនវិជ្ជាបាទបុគ្គលដែលប្រកែទស្សនវិជ្ជាគឺចិត្តគាត់រឹងមាំបំផុតបាទហើយគាត់ធรียมហើយហើយគាត់ធรียมចិត្តហើយនៅពេលទៅរស៊ីហ្នឹងទៅប្រកាសជាដើរបុកម្ចាំងហើយបាទប្រកាសជាត្រូវបុកថ្មត្រូវឆ្លងភ្នំត្រូវទម្លាយភ្នំមែនទេប៉ុន្តែពួកគាត់ដែលអាចឆ្លងអាឧបសគ្គដោយរឹងមាំហើយអត់ស្ូវប៉ះពាល់ផ្លូវចិត្តហ្នឹងគឺគាត់មានអានឹងក្នុងខ្លួនណាបាទអាសរ៉ាត់បាទសរ៉ាត់តែព្យាយាមរៀនអានស្ដាប់បានប៉ុន្តែភ្លេចរហូតលោកគ្រូធ្វើយ៉ាងម៉េចឲ្យចាំបាទមែនតើទៅលោកគ្រូក៏មិនចាំដែរមែនតើណាបាទលោកគ្រូក៏អត់ចាំដែរប៉ុន្តែនេះតោះនេះឃើញហើយអានេះអីគេចំណាំតោះនេះចង់ចាំត្រូវតែកត់ចំណាំមែនទេហើយអឺនេះលោកគ្រូមានអាកូនសភៅទូទូចាមែនទេនេះតោះនេះឃើញហើយពេលលោកគ្រូធ្វើអីគេគឺលោកគ្រូកាត់អាគំនិតធំធំអាគំនិតដែលខ្លួនឯងគិតឃើញស្ដាប់ឮអឺឮគេនិយាយណាស់ស្ដាប់ពីណាគេនិយាយស្ដាប់ check មកនិយាយលោកគ្រូកាត់ចូលបាទហើយទៅពេលអញ្ចឹងទៅអឺលោកគ្រូមានគំនិតធំធំនៅក្នុងដៃអត់ចាំមិនត្រូវចាំទេបាទសរ៉ាត់យើងអត់ខួរក្បាលយើងមិនអាចចាំទាំងអស់បានទេអញ្ចឹងត្រូវតែមានកូនសភៅដើម្បីកាត់អាគំនិតធំធំណាបាទហើយនៅក្នុងការរស់ស៊ីគឺមានគំនិតធំធំជាច្រើនបើទាំងអស់គ្នាយកអាគំនិតធំធំនឹងយកមកអនុវត្តនៅក្នុងការរស់ស៊ីបាទនេះអាបញ្ហាខាតនឹងអត់ឈ្នះយើងទេបាទបញ្ហារស់ស៊ីខាតអត់ឈ្នះយើងទេបាទនៅពេលដែលយើងមានអាគំនិតធំធំនឹងនៅក្នុងដៃបាទបាច់នៅក្នុងខួរក្បាលក៏បានដែរនៅក្នុងដៃមែនទេហើយលោកគ្រូកាត់ចូលនៅក្នុងដៃហើយលោកគ្រូសរសេរដាក់ចូលក្នុងសៀវភៅបាទសៀវភៅទី3គោលការណ៍រស៊ីរឹងមាំបាទហើយគោលការណ៍រស៊ីរឹងមាំហ្នឹងវាចេញមកពីណាគឺលោកគ្រូប្រម៉ែប្រមូលវាទៅសេវាចងក្រងដើម្បីអីកុំឲ្យវាភ្លេចបាទបើលោកគ្រូអត់ធ្វើចឹងទេភ្លេចតែឥឡូវបើកាលណាលោកគ្រូភ្លេចគឺលោកគ្រូអត់បាត់អាគំនិតហ្នឹងឯងអាគំនិតធំធំហ្នឹងវានៅក្នុងសៀវភៅលោកគ្រូណាណានេះអញ្ចឹងតោះគ្នាក៏គួរតែនាំគ្នាធ្វើចឹងដែរមែនទេបាទអើសៃបើថាមានលុយ5000រស៊ីអីមានទៅលោកគ្រូបាទមុខរបរដើមទុនតិចមានច្រើនណាស់សៃបើបាទមានច្រើនមែនតើ
នៅថ្ងៃទី2នេះគឺទៅបាត់ដបងបាទថ្ងៃទី2ខែ11ណាអញ្ចឹងប្រធានបទហ្នឹងគឺតាក់ទងមកអាជីវកម្មដើមទុនតិចបាទនៅក្នុងហ្នឹងលោកគ្រូអញ្ជើញមករាបាទដែលគាត់ជាស្ថាបនិកដែលជាអ្នកចិញ្ចឹមត្រីនៅក្នុងអាងណាបាទអញ្ចឹងស្រីពៅមើលលោកគ្រូទំធ្វើវីដេអូហើយបាទគឺដើមទុនតិចបាទអាចចាប់ដើមបានណាបាទបាទគ្នាយើង comment នៅសក comment ច្រើនបាទសិលាថាខ្ញុំចង់បង្កើតអាជីវកម្មមួយតែគ្មានការគ្រប់គ្រងហើយមិនហ៊ានមិនមានការហាមថាមិនអាចទៅរួចជួយប្រាប់ផងលោកគ្រូស្ដាប់សំណួរអត់សូវយល់ទេប៉ុន្តែគាត់ថាយល់ថាអត់សូវមានការគ្រប់គ្រងបាទលោកគ្រូចាញ់រស់ស៊ីសិលាលោកគ្រូចាប់ផ្ដើមដំបូងណាយ៉ាប់មែនតើបាទអ្នកជុំវិញអត់មានណាគ្រប់គ្រងទេសុំបីតែអ្នកធ្វើការមួយហ្នឹងណាបាទលោដល់ម្ចាស់ភិហ៊ុនខ្លះក៏ត្រូវគាត់មិនប្រាប់ទេប៉ុន្តែមើលទឹកមុខគាត់ដឹងថាគាត់អស់សង្ឃឹមមួយលោកគ្រូមែនបាទបុគ្គលិកក៏អស់សង្ឃឹមមួយលោកគ្រូមិត្តភ័ក្ដិក៏គាត់គិតថាមុខរបរហ្នឹងក៏វាមិនកើតអញ្ចឹងណាបាទអញ្ចឹងប៉ុន្តែលោកគ្រូចង់ប្រាប់ទៅវិញថាការគ្រប់គ្រងបើមានសំខាន់ហើយបើមានវាល្អហើយណាបើមានគេគ្រប់គ្រងយើងវាល្អហើយប៉ុន្តែបើអត់ក៏អត់បញ្ហាដែរបាទក៏អត់បញ្ហាដែរគឺឲ្យតែយើងខ្លួនឯងតម្រាក់ទៅបានហើយបាទធ្វើជាចំហថាអាជីវកម្មយើងមិនបិទទេអញ្ចឹងណាបាទលោកគ្រូមើលម្នាក់ទៀតបាទមុននឹងចូលបកស្រាយវគ្គទី2ណាបាទអញ្ចឹងសុភ័ណ្ឌតែសុភ័ណ្ឌបាទលោកគ្រូខ្ញុំពិបាករឿងប្រកួតប្រជែងទីផ្សារតើមានវិធីសាស្ត្របែបណាដើម្បីឲ្យត្រូវនឹងគោលដៅនៃយុទ្ធសាស្ត្រទីផ្សារបាទអើលោកគ្រូកំពុងតែរៀនណាលោកគ្រូកំពុងរៀនដែរលោកគ្រូកំពុងតែរៀនរបៀបចេញផលិតផលថ្មីចូលទៅក្នុងទីផ្សារហើយលោកគ្រូកំពុងតែអនុវត្តលោកគ្រូប្រមូលគំនិតពីមិត្តភ័ក្តិណាលោកគ្រូប្រមូលគំនិតពីសិភៅលោកគ្រូប្រមូលគំនិតពីការអនុវត្តជាក់ស្ដែងបាទហើយចេញយុទ្ធសាស្ត្រទីផ្សារចូលក្នុងយុទ្ធសាស្ត្រចេញផលិតផលថ្មីចូលក្នុងទីផ្សារអញ្ចឹងណាហើយក្រៅពីអាការយុទ្ធសាស្ត្រនៅក្នុងការបញ្ចេញផលិតផលយើងចូលក្នុងទីផ្សារហ្នឹងបងប្អូនយើងត្រូវមានផលិតផលអាចាស់ចាស់ដែលយើងកំពុងធ្វើហ្នឹងក៏ត្រូវមានយុទ្ធសាស្ត្រផ្សេងផ្សេងដែរហើយវាមានច្រើនហើយវាអាស្រ័យមួយផលិតផលណាបាទសុភ័ណ្ឌវាអត់មានគំរូមួយថាហត់យកទៅអនុវត្តទៅដឹងតែជោគជ័យអត់មានទេអញ្ចឹងវាអាស្រ័យអត់ដឹងថាសុភ័ណ្ឌកំពុងរស់ស៊ីអីអញ្ចឹងណាបាទអញ្ចឹងវាមានយុទ្ធសាស្ត្រផ្សេងផ្សេងគ្នាច្រើនណាសុភ័ណ្ឌបាទសំណាងខ្ញុំចង់ពង្រីកមុខរបរមួយទៀតប៉ុន្តែខ្ញុំមិនទាន់មានដើមតើគួរខ្ចីគេឬសន្សំឲ្យបានចាំសិនចាំពង្រីកបាទមែនតើអត់សូវតាក់ទងមួយការរស់ស៊ីខាទេសំណាងប៉ុន្តែលោកគ្រូឆ្លើយខ្លីណាបាទទៅសន្សំយូរណាស់សំណាងត្រូវចេះស្កឹះលុយពីអ្នកវិនិយោគមកពង្រីកវាទៅជាឱកាសមួយល្អមែនតើមួយទៀតគឺយើងអាចពង្រីកតាមរយៈ franchise ឃើញទេបាទ franchise គឺយកលុយគេយកមកបរិយអាជីវកម្មខ្លួនឯងមែនទេបាទតោះគ្នាខ្លះដែលអត់ទាន់ស្គាល់និយមនៃ franchise ណា
franchise គឺជាគំរូអាជីវកម្មដែលយើងពង្រីកហាងដោយយកលុយអ្នកដតីយកពេលវេលាអ្នកដតីយកជំនាញរបស់អ្នកដតីយកមកពង្រីកហាងខ្លួនឯងមែនទេអញ្ចឹងល្អទេបាទសំណាងល្អទេអញ្ចឹងបាច់ខ្ចីគេក៏បានដែរមែនទេឲ្យតែចេះ franchise មែនទេអឺបាទអឺលោកគូកំពុងមើលបាទមាន comment ច្រើនអរគុណដែលបាន comment ល្អល្អនៅក្នុងវីដេអូ live ផ្ទាល់នេះបាទលោកគូកំពុងតែមើលសភៅមើលសំណួរបាទសំណួរដែលទាំងអស់គ្នាចង់សួរណាបាទនូនសុកបាទសុកថារ៉ូស៊ីខាតបានចំណេះល្អតែបើមិនដឹងខាតដោយសារអ្វីទើបលំបាកបាទត្រូវហើយបាទសុកបាទអឺចង់មានអាជីវកម្មតែរកមិនឃើញអ្វីដែលចង់ធ្វើសោះលោកគ្រូបាទកែវហឹមបាទហឹមអាជីវកម្មរងថ្ងៃ BC Cambodia ចង់រងថ្ងៃទៅសេឡើងបាសសក់អស់ហើយបាទរងថ្ងៃគ្នាលោកគ្រូទៅសេឥឡូវហ្នឹងអ្នកទៅសេអ្នកនិពន្ធនៅ BC Cambodia ប្រហែលជាង20នាក់បាទអឺនិពន្ធឡើងចង់បាសសក់អស់ហើយបាទហើយអឺបើហឹមថាអត់ដឹងរស់ស៊ីអីទេបាទហឹមអត់សូវដែរចូលមើលអឺ business Cambodia ទេបាទអញ្ចឹងហឹមចូលអានតិចទៅនិយាយរួមមុខរបរច្រើនមែនតើណាហឹមបាទមុខរបរច្រើនមែនតើហើយលោកគ្រូជាយាមតម្រង់ឲ្យទាំងអស់គ្នាទៅរអាមុខរបរណាដែលចំណាយដើមទុនតិចបាទចំណាយដើមទុនតិចមែនណាបាទកុំខ្វល់រឿងមុខរបរដើមទុនធំបាទកុំខ្វល់រឿងអាជីវកម្មនឹងអូចំណេញច្រើនអូត្រូវការតលាក្រុមហ៊ុនធំមិនយើងមានមុខមាត់អត់ទេបាទអនាគតទៅណាអាជីវកម្មដែលមានមុខមាត់បំផុតដែលសង្គមឲ្យតម្លៃបំផុតដែលគេសរសើរបំផុតគឺជាអាជីវកម្មដែលចាប់ដើមនេះចេញមកពីអញ្ចឹងបាទចេញមកពីទូចបាទហើយគេបរិយយ៉ាងឡើងយ៉ាងធំបាទមែនទេបាទអញ្ចឹងទេអាជីវកម្មគឺមានច្រើនណាហឹមចូលមើលរើសអាទូចទូចយកមកធ្វើមកណាកុំឲ្យនៅតែអត់ដឹងធ្វើអីណាបាទហើយបងប្អូនគេចង់ដែរបាទឬក្តីសម័យឲ្យធំហើយរើសមុខរបរឲ្យទូចមកហេតុអីនៅគិតយូរមែនបាទអត់មានអីត្រូវគិតទេមុខរបរទូចបងប្អូនរស់ស៊ីដួលទៅឈឺឯងអត់ឈឺទេបាទខាតលុយខាតបន្តិចបាទដើម្បីក្តីសម័យខ្លួនឯងយើងខាតបន្តិចហើយហេតុអីបានជាបងប្អូននៅសញ្ញបាទហេតុអីបានជាបងប្អូននៅធ្វើការឲ្យគេមែនទេបាទមែនតើទៅមិនជំរុញឲ្យបងប្អូនទៅជប់ធ្វើការទាំងអស់ហ្នឹងណាបាទប៉ុន្តែបងប្អូនត្រូវតែមានពេលវេលាសម្រាប់ក្តីសម័យរបស់ខ្លួនឯងផងបាទអញ្ចឹងទេត្រូវតែរើសអាមុខរបរទូយកមកធ្វើមកកុំនៅបាត់ការត្រូវធ្វើអីបាទអត់ទេបាទអញ្ចឹងអឺលោកគ្រូអរគុណឃើញគ្នាយើងនៅមានសំណួរទៀតច្រើនប៉ុន្តែលោកគ្រូអឺនឹងឆ្លៀតឆ្លើយនៅឱកាសក្រោយបាទដោយសារលោកគ្រូដកពេលវេលាខ្លះដើម្បីឆ្លើយតបមួយសំណួរបាទមិញឆ្លើយបានពាក់កណ្ដាលហើយតកតងមួយបញ្ហាដែលយើងរស់ស៊ីខាតណាបាទឥឡូវយើងតកតងមួយនឹងដំណោះស្រាយបាទប៉ុន្តែមុននឹងចូលដំណោះស្រាយលោកគ្រូចង់បង្ហាញទៅបងប្អូនថាបញ្ហានៅក្នុងការរស់ស៊ីណាវាមាន100ចម្ពោះបាទវាមាន100ចម្ពោះបាទអ្នកខ្លះជួនកាលហាងអត់មានភ្ញៀវដល់សារអីខុសទីតាំងបាទទីតាំងគាត់រហូតតែចំណត់អត់មានហ្នឹងហើយឲ្យភ្ញៀវចូលញ៉ាំហ្មិច
មែនទេបាទទីតាំងណាបាទអញ្ចឹងទីតាំងហាងសំខាន់មែនទែនណាទី1ទី2ខ្វះបុគ្គលិកគុណភាពបាទបុគ្គលិកគាត់អត់មានគុណភាពបាទហើយនេះជាបញ្ហាប្រឈមធំមែនទែនសពថ្ងៃនៅស្រុកខ្មែរបាទនៅស្រុកខ្មែររងៃបាទគឺខ្វះគឺរងៃគឺបុគ្គលិកដែលខ្វះគុណភាពហ្នឹងគឺសម្បូរមែនទែនបាទអញ្ចឹងទេអឺបញ្ហាតកតងមួយបុគ្គលិកហ្នឹងយើងជាសហគ្រិនត្រូវតែចេះបដោះបដាលបាទគុំនៅបន្ទុះមេឃបាទគុំនៅបន្ទុះទេវតាអត់បន្ទុះទេវតាទេត្រូវតែដាក់ចិត្តដាក់កាយធ្វើយ៉ាងម៉េចបដោះបុគ្គលិកឲ្យមានគុណភាពបាទបើជឿរើសមិនបានទេបដោះនៅក្នុងក្រុមហ៊ុនហ្មងយើងអត់មានជំរើសទេបាទហើយទាំងអស់គ្នាជាសហគ្រិនដើម្បីបដោះគេបានទៅធ្វើម៉េចបដោះខ្លួនឯងមុនបាទខ្ញុំឃើញអ្នកខ្លះនៅតែលូបាទលូលោកគ្រូខ្ញុំប្រើគេប្របាក់ដល់ហើយប្របាក់ហ្នឹងដោយសារហីមិនមែនដោយសារគេទេគេដោយសារខ្លួនឯងខ្លួនឯងមាននៅខ្សោយមែនទេបាទអញ្ចឹងដើម្បីបដោះបុគ្គលិកដែលមានគុណភាពបានតើអ្នកគ្នាត្រូវធ្វើជាមេដែលមានគុណភាពបាទតើអ្នកគ្នាចង់ឲ្យបុគ្គលិកយកបេះដូងមកធ្វើការតើអ្នកគ្នាត្រូវធ្វើជាមេដែលដឹកនាំដោយប្រើបេះដូងបាទកុំទៅអឺលូហើយជួនកាលទៅអឺអ្នកខ្លះគាត់លើកឡើងថាលោកគ្រូខ្ញុំល្អអស់ហើយប៉ុណ្ណឹងណាប៉ុន្តែបុគ្គលិកអត់យល់ចិត្តខ្ញុំសោះអត់ទេមែននេះបាទល្អអស់ហ្នឹងអត់ត្រូវទេគឺតើអស់នេះល្អមែនប៉ុន្តែល្អអត់ត្រូវស្គាល់ទេអត់ទាន់គ្រប់គ្រាន់ទេអញ្ចឹងតើអស់នេះត្រូវធ្វើជាមេដែលមានគុណភាពមេដែលឆ្លាតមេដែលមានយុទ្ធសាស្ត្រមេដែលមានបេះដូងអញ្ចឹងណាមេដែលឆ្លាតមេដែលមានបេះដូងអញ្ចឹងណាមេដែលមានយុទ្ធសាស្ត្រហើយអត់ហើយបើយើងនៅតែអត់មានផ្លាស់ប្ដូរខ្លួនឯងផងហើយយើងចង់ឲ្យបុគ្គលិកផ្លាស់ប្ដូរអត់ទៅអត់ទៅផ្លូវនឹងទេហើយទី3ដែលសារមុខរបរដែលយើងរើសនឹងអត់ត្រូវមានគ្នាយើងច្រើនអ្នកមែនតែនសពថ្ងៃនឹងរើសមុខរបរអត់ត្រូវទេអ្នកខ្លះរើសមុខរបរភ្លើងច្បាំងអត់គ្នាដឹងភ្លើងច្បាំងមែនទេឆេះពូអត់ទៅពេលវាលុតឈឺហ៎អញ្ចឹងណាបាទអញ្ចឹងអាមុខរបរតោះគ្នារើសមុខរបរកុំមើលប្រាក់ចំណេញពេលបច្ចុប្បន្នតោះគ្នាត្រូវមើលបច្ចុប្បន្នមើលប្រាក់ចំណេញនៅពេល20ឆ្នាំទៅមុខទៀតមែនអត់រើសអាមុខរបរអញ្ចឹងបើយើងមានឱកាសរកស៊ីខាតហើយជប់ខាតបើតោះគ្នាទៅរកអាមុខរបរដែលវាចិត្តលុតទៅហើយនាំគ្នាទៅរកស៊ីទៅខាតតែទៀតខាតទៀតខាតហើយខាតទៀតមែនទេវាអញ្ចឹងណាបាទអឺទី4ផលិតផលយើងនៅខ្វះគុណភាពបាទអញ្ចឹងអត់មានអីត្រូវឆ្ងល់ទេខាតហើយខាតទៀតដោយសារហេតុអីផលិតផលអត់តន់មានគុណភាពទេទី5ហាងយើងខ្វះហុងស៊ុយបាទហាងខ្លះនៅខ្វះហុងស៊ុយអញ្ចឹងត្រូវរៀបចំដីគោឲ្យត្រឹមត្រូវបាទឲ្យត្រឹមត្រូវណាហើយម្សិលមួយថ្ងៃម្សិលមិញបាទខ្ញុំបរៀនតកតងមួយនឹងវគ្គកម្ពុជាអ្នកលក់ហ្នឹងក៏បាននិយាយពីចំណុចពិសេសនៅក្នុងការលក់ហ្នឹងណាអញ្ចឹងតើអ្នកគ្នាត្រូវតុបតែងហាងឲ្យវាចំមួយចំណុចពិសេសរបស់ហាងយើងមិនចេះតុបតែងទេណាតើតុបតែងខុសហុងស៊ុយហើយឃើញទេបាទហើយកុំទៅរកគ្រូហុងស៊ុយអីបាទតើអ្នកគ្នាទៅរកអ្វីដែលជាចំណុចខ្លឹមរបស់យាហោ
ទៅរកចំណុចពិសេសឲ្យតែចេះមើលចំណុចពិសេសរបស់ហាងមិនបាច់ទៅរកហុងស៊ុយទេបាទបាច់ទៅរកគ្រូហុងស៊ុយទេឲ្យតែបងប្អូនចេះបង្កើតអ្វីដែលជាចំណុចពិសេសដាក់ចូលទៅក្នុងដេគ័រហ្នឹងទៅបាទឲ្យខ្ញុំហៅថាវាជាចំណុចពិសេសរបស់ផលិតផលរបស់យាហោអញ្ចឹងណាបាទហើយទី6បងប្អូនអាចខ្សោយ Facebook បាទខ្សោយ YouTube ខ្សោយ Facebook ខ្សោយ Instagram បងប្អូនតែខ្សោយអាហ្នឹងហើយទោះបីហាងយើងនៅផ្លូវនរោដមក៏ដោយនៅផ្លូវធំក៏ដោយគឺអត់ប្រយោជន៍ទេបាទអត់ប្រយោជន៍ទេព្រោះថ្ងៃផ្លូវនរោដមមានប្រមាណអ្នកមានប្រមាណអ្នកជិះកាត់មើលតើអស់នេះប្រាប់ខ្ញុំមើលមានប្រមាណអ្នកជិះកាត់បាទអញ្ចឹងចរាចរណ៍នៅលើផ្លូវនរោដមតិចជាងចរាចរណ៍នៅលើ Facebook ទេបាទចរាចរណ៍នៅលើ Facebook មានមនុស្សជិះកាត់ច្រើនជាងចរាចរណ៍នៅលើផ្លូវនរោដមបាទអញ្ចឹងបើទាំងអស់គ្នាប៉ាកែនៅលើ Facebook Page ហ៎បាទបងប្អូនប្រកែកនៅលើ YouTube បាទគឺដូចជាបានហាងមួយនៅទីតាំងល្អបំផុតនៅស្រុកខ្មែរមែនទេបងនេះឃើញហ៎អញ្ចឹងលោកគ្រូបញ្យលប៉ុណ្ណឹងតើបងប្អូនអាចឃើញថាពលឺខ្លះមានឃើញពលឺខ្លះដែលយើងអាចជៀសផុតពីការរស៊ីខាទេបាទបើអត់ទាន់ទេលោកគ្រូប្រាប់មកចំណុចទៀតណាមកចំណុចទៀតមកចំណុចនឹងគឺជំនាញបាទនេះជាចំណុចសំខាន់ជាងគេបំផុតដែលធ្វើឲ្យយើងឈប់ខាតហោស៊ីខាតហើយខាតទៀតដោយសារហេតុអីគឺជំនាញរបស់អ្នករោស៊ីនឹងអត់កើនហើយខ្ញុំជឿលើ 100% ថាប្រសិនបើទាំងអស់គ្នានាំគ្នាកសាងជំនាញដែលចាំបាច់សម្រាប់អាជីវកម្មណាបាទជំនាញដែលចាំបាច់សម្រាប់អាជីវកម្មរបស់ទាំងអស់គ្នានឹងបានណាកើនមួយខែ 10% មួយខែ 10% ណាបាទនោះការលក់របស់យើងនឹងកើនម្ដង 10% មួយខែ 10% មួយខែ 10% ដូចគ្នាអញ្ចឹងបាទហើយអញ្ចឹងទៅខ្ញុំឃើញរឿងដែលអស្ចារ្យមែនតើណានៅក្នុងការរស់ស៊ីគឺការរៀនជំនាញថ្មីថ្មីដោយយើងរៀនដោយមិនបាច់ទៅរៀនសាលាទេបាទរៀនពីអតិថិជនរៀនពីសិភៅបាទរៀនពីសិភៅអត់ចាំបាច់ទៅចំណាយពេលច្រើនរហូតដល់4ឆ្នាំបាទបញ្ញាបត្របាទ master ហ្នឹងអនុបណ្ឌិតបាទតើអ្នកគ្នាបើសិនបាទតើអ្នកគ្នាមានពេលទៅរៀនទៅបើអត់មានពេលទេរៀនដល់ខ្លួនឯងប៉ុន្តែតើអ្នកគ្នាត្រូវតែចេះរៀនជំនាញហ្នឹងដោយខ្លួនឯងហ៎ហើយជំនាញដែលលោកគ្រូថាចាំបាច់បំផុតណាបាទទី1គឺជំនាញលក់តើអ្នកគ្នាចេះបន្ទន់ចិត្តភ្ញៀវនៅអត់តន់ចេះបន្ទន់ចិត្តភ្ញៀវហងហើយចង់រកចំណេញមិនកើតអត់កើតទេមែនទេចឹងទៅរៀនបន្ទន់ចិត្តភ្ញៀវតោះគ្នាចេះកសាងចំណុចពិសេសនៅអ្នកខ្លះអត់ទាំងតន់ដឹងស្អីទៅចំណុចពិសេសផងហ្នឹងហើយចង់រកស៊ីឈប់ខាតអត់ទេបាទអត់មានផ្លូវទេបាទតោះគ្នាចេះបិទការលក់នៅបាទអ្នកខ្លះនៅតែខ្លាចភ្ញៀវហ្នឹងបាទហើយនៅខ្មាស់បាទខ្មាស់គេលោកគ្រូអើយចេញទៅជួបគេហ្នឹងខ្មាស់គេណាបាទហើយនៅខ្មាស់គេអញ្ចឹងហើយចង់បានការលក់កានឡើងអត់មានទេបាទអញ្ចឹងជើអវ័យដែលបងប្អូនត្រូវនាំគ្នាធ្វើគឺបណ្ដោះអាជំនាញលក់ហ្នឹងឲ្យកើនឃើញហ៎រស់ស៊ីខាតខាតទៅប៉ុន្តែធ្វើម៉េចឲ្យជំនាញយើងកើនលុយថយដើមទុនថយជំនាញកើនបាទជំនាញយើងកើនដល់កម្រិតគឺការលក់នឹងកើនតាមហ្នឹងហើយលោកគ្រូឆ្លងកាត់តខ្លួនមែន
លោកគ្រូអននិយាយចេញមកជាទ្រឹស្ដីណាអានេះមិនមែនជាទ្រឹស្ដីទេគឺជាការអនុវត្តហើយលោកគ្រូមើលឃើញអ្នកផ្សេងក៏គាត់ឆ្លងកាត់អញ្ចឹងដែរចេកមកម៉ាក់សាកឺបឺបាទម៉ាក់សាកឺបឺគាត់ប្អូនលោកគ្រូ2ឆ្នាំប៉ុន្តែគាត់អានសៀវភៅច្រើនជាងលោកគ្រូអញ្ចឹងមិនគេមានជាងលោកគ្រូមែនទេអញ្ចឹងទាំងអស់គ្នាចង់មានជាងម៉ាក់សាកឺបឺនរគ្នាអាននរគ្នារៀនឲ្យប្រកាយជាងគាត់ទៅអីអត់បាទចម្លើយតែប៉ុណ្្នឹងចម្លើយមានប៉ុណ្្នឹងឃើញហ៎បាទជំនាញលក់ជំនាញដឹកនាំជំនាញដឹកនាំមុននឹងចង់ឈប់ខាតចេះយកបុកចេះយកបេះដូងបុគ្គលិកនៅតោះនេះអត់តន់ចេះយកបេះដូងបុគ្គលិកទេហោស៊ីនឹងនៅតែខាតទៀតខាតហើយខាតទៀតខាតហើយខាតទៀតហ៎នៅក្នុងក្រុមហ៊ុននឹងមានវិន័យនៅបាទតោះនេះចេះតែថាលោកគ្រូមនុស្សនៅស្រុកខ្មែរយ៉ាប់ណាអន់អតចរិតហ្មងបាទមុននឹងថាគេអន់អតចរិតមុននឹងរិះគន់បុគ្គលិកថាបុគ្គលិកយើងអន់អតចរិតតើយើងជាមេមានវិន័យនៅក្នុងក្រុមហ៊ុនណាបាទអ្នកខ្លះអត់មានទេហើយអ្នកខ្លះជួនកាលមេខ្លះចេះតែថាអីមនុស្សធំប៉ុណ្្នឹងហើយចាំបាច់ប្រាប់ដែរមែនទេខ្ញុំអាសាលឺពាក្យហ្នឹងមែនតើបាទហើយយើងធ្វើម៉េចឲ្យក្រុមហ៊ុនហ្នឹងវាទៅរលូនបានបើសិនបើនៅកន្លែងយើងអត់ទាំងមានវិន័យផងហ្នឹងហើយយើងជាមេចេះតែរំពឹងយើងអត់អាចរំពឹងបានទេបើទាំងអស់គ្នានៅតែផ្ញើវាសនាមួយអ្នកដតីផ្ញើវាសនាមួយបុគ្គលិកអត់បានទេចឹកទាំងអស់គ្នាទៅវិញទៅរៀបចំវិន័យណារៀបចំវិន័យនៅក្នុងក្រុមហ៊ុនហ្នឹងឲ្យបានច្បាស់បាទឲ្យបានច្បាស់មែនតើណាទៅពេលចឹងគ្នាមកធ្វើការទៅគឺគ្រប់តាមវិន័យហ្នឹងហើយថាគ្រប់តាមវិន័យទៅគឺផលិតភាពការងារវាចាប់បានកើនឃើញអត់បាទទី3ជំនាញរៃមធោបាទមានគ្នាយើងខ្លះសួរមកលោកគ្រូខ្ញុំគូតែងដីឬក៏ជួលដីបាទអត់ចាំបាច់ត្រូវសួរទេអាហ្នឹងណាអត់ចាំបាច់ត្រូវឆ្ងល់ទេទាំងអស់គ្នាត្រូវចាំចាប់ដើមពីថ្ងៃនេះទៅរកស៊ីអីក៏ដោយត្រូវតែចាយឲ្យអស់លុយតិចអញ្ចឹងណាអញ្ចឹងទាំងអស់គ្នាលោកគ្រូសួរថាតែងដីហើយជួលដីមួយណាអស់លុយតិចជាងជួលដីកុំខ្វល់រឿងតែងដីបាទចាំមានលុយសក់លុយពីការរកស៊ីទៅតែងដីទុកទៅបាទដីវានឹងឡើងថ្លៃហើយហើយដីវាមិនឈប់ឡើងថ្លៃទេបាទវាធ្លាក់ថ្ងៃណាមួយដីវានឹងធ្លាក់ប៉ុន្តែថ្ងៃណាមួយគឺដីវានឹងឡើងបាទហើយយើងដឹងហើយតាមែនទេឃើញអត់ហើយបើយើងយកលុយយកដាក់ចូលក្នុងដីអស់ហើយធ្វើម៉េចហើយបានលុយណាសម្រាប់ផលិតកម្មបានលុយណាយកមកផលិតកម្មអត់មានទេឃើញហ៎អាហ្នឹងវាធ្វើប៉ះពាល់ដល់អាជីវកម្មយើងឃើញអត់ទិញម៉ាស៊ីនឬក៏អត់នេះទៅពិចារណាណាម៉ាស៊ីនជាច្រើនបើសិនបើយើងចេះតែទិញយកមកអត់បានប្រើទេបាទតោះនេះទៅចាំនៅក្នុងការចាប់ដើមម៉ូស៊ីវាមានខុសច្រើនណាហើយបើយើងខុសទិញម៉ាស៊ីនម្ដងមួយម្ដងមួយម្ដងមួយអស់រាប់ម៉ឺនដល់អ្នកគ្នាឃើញហើយវាខាតមែនទេជួល office ឬក៏ដាក់ office នៅលើ Facebook ឃើញអត់អាហ្នឹងជាជំរើសដែលបងប្អូនត្រូវរៀនចាយលុយបាទហោលុយរឿងមួយប៉ុន្តែរឿងចាយលុយនេះក៏វាសំខាន់ដែរដែលធ្វើឲ្យយើងឈប់ខាតឃើញអត់បាទអញ្ចឹងបានសរុបទៅបងប្អូននាំគ្នាដាក់គោលដៅរៀនលោកគ្រូក៏កំពុងតែរៀនដែរបាទលោកគ្រូដាក់គោលដៅលក់ហើយគោលដៅដឹកនាំហើយឥឡូវហ្នឹង2020នេះ2020បាទគឺ franchise បាទតើតើតើបងប្អូននាំគ្នាដាក់គោលដៅអញ្ចឹងបើយើងមានអាជំនាញ
ដែលយើងអាចយកទៅតតាំងឲ្យខ្លួនឯងឈប់ខាតបានបាទអញ្ចឹងវីដេអូមួយនេះបាទសង្ឃឹមថាអាចចូលរួមនៅក្នុងការជួយឲ្យទាំងអស់គ្នាឈប់ខាតណាបាទហើយបើសិនបើទាំងអស់គ្នានៅតែខាតទេលោកគ្រូស្នើសូមមើលវីដេអូនេះម្ដងទៀតបាទត្រូវមើលវីដេអូនេះម្ដងទៀតបាទអញ្ចឹងវីដេអូនេះប្រហែលជាបាទ40នាទីជាង1ម៉ោងជិត1ម៉ោងបាទពេលតែជិះឡានទៅខេត្តបើកចោលហើយបាទពេលទាំងអស់គ្នាធ្វើដំណើរណាបាទបើកចោលហើយបាទអញ្ចឹងតែពេលអញ្ចឹងបន្តខួរក្បាលយើងវានឹងទទួលបានណាហើយលោកគ្រូអាសាស្ដាប់ណាលោកគ្រូស្ដាប់អញ្ចឹងអញ្ចឹងបាទលោកគ្រូស្ដាប់ពួកបរទេសយកគំនិតពួកបរទេសមកអនុវត្តនៅអាជីវកម្មខ្លួនឯងហើយយកលទ្ធផលដែលលោកគ្រូធ្វើទៅវាចេញលទ្ធផលខ្លះខ្លះហ្នឹងណាយកមកចែកសម្រាប់ពួកយើងសម្រាប់ទាំងអស់គ្នាយកអាហ្នឹងយកទៅតេស្តមួយអាជីវកម្មខ្លួនឯងមើលកុំនៅទៅផ្លូវដែរដែរណាបាទទៅផ្លូវដែរគឺទាំងអស់គ្នានឹងខាតដែរណាបាទអញ្ចឹងអរគុណច្រើនហើយកុំភ្លេចតោះនេះចូល Subscribe YouTube Channel Channel YouTube របស់សំកសោមួយផងបាទខ្ញុំធ្វើវីដេអូខ្លីៗតាក់ទងមួយនឹងអ្វីដែលជាសំណួររបស់ទាំងអស់គ្នាណាបាទបញ្ហាធំធំនៅក្នុងការរស់ស៊ីហើយអ្វីដែលលោកគ្រូបានឆ្លងកាត់ហើយតទៅអញ្ចឹងទៅទាំងអស់គ្នាបើកស្ដាប់ទៅរយៈពេលខ្លីហើយទទួលបានគំនិតមកវិញខ្លឹមឃើញទេអញ្ចឹងចូល Subscribe ម្នាក់មួយទៅហើយនៅលើ Business Cambodia ក៏មានវីដេអូជាច្រើនបាទដែលចាប់ក្រហមក្រុមចាប់ក្រហមគាត់ផលិតឡើងណាបាទហើយក៏មានវីដេអូខ្ញុំខ្លះដែរនៅក្នុងហ្នឹងអញ្ចឹងបងប្អូនចូល Subscribe មួយទៅបាទហើយជូនពរឲ្យឈប់ខាតណាលោកគ្រូសង្ឃឹមថាសំណួរតាក់ទងរឿងខាតនឹងកាត់បន្ថយនៅពេលដែលបងប្អូននាំគ្នាមើលវីដេអូនេះឲ្យច្រើនណាបើខាតហើយខាតទៀតមើលវីដេអូនេះឲ្យចាំហ្មងទៅពួកលោកគ្រូបានកត់គំនិតល្អល្អច្រើននៅក្នុងវីដេអូនេះណាអ្នកដែលចូលមកក្រោយគេនាំគ្នាមើលឡើងវិញណាបាទអញ្ចឹងអរគុណច្រើនហើយលោកគ្រូនាំគ្នាសួរបន្ថែមទៀតមកបាទចង់ដឹងរឿងអីសួរបន្ថែមទៅលោកគ្រូនឹងព្យាយាមរកចម្លើយសម្រាប់ទាំងអស់គ្នាដើម្បីជួយទាំងអស់គ្នានៅក្នុងការដោះបញ្ហារស់ស៊ីហើយក្តីសម័យមែនតើលោកគ្រូចង់ឃើញទាំងអស់គ្នាខ្លាយទៅជាសហគ្រិនគំរូសម្រាប់សកលខ្មែរណាខ្លាយទៅជាសហគ្រិនដែលរស់ស៊ីដែលរឹងមាំណាមិនរស់ស៊ីមួយឆាវមួយឆាវទេគឺរស់ស៊ីដើម្បីអនាគតបាទរស់ស៊ីដែលរឹងមាំរស់ស៊ីដែលមានគោលការណ៍ត្រឹមត្រូវបាទអរគុណច្រើន